ចា៎នាងគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយចា៎ដែលមានចំណងជើងថាតារាខ្មែរពីរឌួងនេះកាន់មកស្អាតមួយចប់មិនខ្ចីកាយសម្ផស្សចា៎ប៉ុន្តែនិយាយពីពាក្យថាសម្រស់គឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់មនុស្សស្រីមិនតែប៉ុណ្ណោះពួកគេសុខចិត្តចំណាយលុយចេះចំណាយពេលវេលាការឈឺចាប់ដើម្បីវះកាត់កែកុនមុខមាត់ពីកំណើតរបស់ខ្លួនចេះទៅប្រែប្រួលទៅស្អាតតាមការចង់បានរបស់ខ្លួនចេះជាមួយគ្នានេះសម្បីតែតារាស្រីខ្មែរល្បីឈ្មោះដែលមានរូបរាងស្រស់ស្អាតទម្រង់មុខបានមួយចប់ចាស់ភិកច្រើនក៏ត្រូវមហាជនមើលដឹងច្បាស់ថាជាការកែកុនចាស់ឆ្លងកាត់មុខកំបិតចាស់ហើយតារាស្រីមួយចំនួនចាស់ទៀតក៏បានចាស់ទំលាយប្រាប់ដោយខ្លួនឯងផ្ទាល់ចាស់ថាធ្លាប់បានកែសម្ផស្សទម្រង់ផ្ទៃមុខរបស់ខ្លួនចាស់ម្យ៉ាងវិញចាស់ប្រសិនបើក្រឡេកមកមើលតារាស្រីទាំងពីររូបនេះវិញចាស់គឺផ្ទុយខុសស្រឡះដែលមានចាស់មហាជនជាច្រើនជាបានផ្ទុកការកត់សរសើរពីសម្រស់ធម្មជាតិរបស់អ្នកទាំងពីរជាខ្លាំងចាជាពិសេសគឺតម្រងមុខចាដែលអំណោយទានចាស្រស់ស្អាតពីធម្មជាតិដោយមិនចាំបាច់កែកុនចាសំបីតែបន្តិចចាតែចឹងនឹងថាតារាណាខ្លះចាចាទី1ចាតារាចម្រៀងមីសចាសុកស្រីនាងចានឹងទី2ចាតារាចម្រៀងពេជ្រសូលីកាចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណពុកម៉ែបងប្អូនចាដែលតែងតែគាំទ្រនៅ Channel របស់នាងខ្ញុំកុំភ្លេចជួយ Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា